ការប្រឡងឯកភាពនឹងមកដល់ក្នុងពេលឆាប់នេះការសិក្សាយ៉ាងលំបាកអស់រយៈពេល20ឆ្នាំគឺសម្រាប់តែថ្ងៃនេះប៉ុណ្ណោះសម្រាប់អ្នកដែលត្រូវប្រឡងសិល្បៈសេរីសូមពិនិត្យមើលថាតើសម្ភារៈសិក្សារបស់អ្នកត្រូវបានរៀបចំរួចរាល់ឬអត់នៅពេលអ្នកត្រឡប់ទៅផ្ទះវិញនៅយប់នេះអ្នកដែលត្រូវប្រឡងយោធាត្រូវតែត្រៀមឯកសណ្ឋានប្រយុទ្ធនិងអាវុធរបស់ពួកគេខ្ញុំនឹងសង្កត់ធ្ងន់លើវាម្ដងទៀតជាលើកចុងក្រោយមានហានិភ័យនៃការស្លាប់ក្នុងការប្រឡងចូលមហាវិទ្យាល័យ VUC អ្នកដែលមានសមត្ថភាពភ្ញាក់ដឹងខ្លួនក្រោមកម្រិត D មិនត្រូវបានណែនាំឲ្យប្រឡងចូលមហាវិទ្យាល័យ VUC ទេតើនេះគាត់កំពុងមើលមកកាន់ខ្ញុំមែនទេខ្ញុំស៊ូជីងមីងបានធ្វើដំណើរឆ្លងកាត់ពេលវេលាពិភពលោកនេះត្រូវបានគេហៅថាផ្កាយខៀវហើយកម្រិតបច្ចេកវិទ្យារបស់វាគឺប្រហាក់ប្រហែលនឹងជីវិតមុនប៉ុន្តែមានសត្វដ៏គួរឲ្យខ្លាចនិងស្រេកឃ្លានឈាមនិងអ្នកដែលភ្ញាក់ពីសមត្ថភាពពិសេសហើយអាចទប់ទល់នឹងសត្វសាហាវបានមានភាពខុសគ្នានៃគុណភាពនៃមហាអំណាចផងដែរដែលត្រូវបានបែងចែកជា9កម្រិតយោងទៅតាមការវិតម្លៃរបស់ Blue Star មនុស្សភាគច្រើនអាចដាស់មហាអំណាចកម្រិត F ដល់ D ប៉ុណ្ណោះសមត្ថភាពរបស់ខ្ញុំកម្រិត E ខ្សោយអគ្គិសនីថាមពលគឺប្រហាក់ប្រហែលនឹងកាំភ្លើងឆក់ដែលខេយិងមិញឲ្យខេយិងមិញគ្រូឆេនបាននិយាយច្រើនណាស់ថាអ្នកមិនទាន់មានគម្រោងប្រឡងក្បាច់គុណទេមែនទេអ្នកជាអ្នកចាញ់កម្រិត E ហើយអ្នកនឹងនាំមកនៅភាពអាម៉ាស់ដល់សាលាប្រសិនបើអ្នកទៅទីនោះអ្នកគួរតែជ្រើសរើសសិល្បៈសេរីហើយធ្វើការជាស្មៀននៅក្នុងក្រុមហ៊ុនរបស់ខ្ញុំដើម្បីរកប្រាក់ចិញ្ចឹមជីវិតទៅហួងធានប្រយ័ត្នពាក្យសម្ដីរបស់ខ្លួនឯងផងហ៊ុំហ្វ្លីនឈីងយ៉ានខ្ញុំនឹងប្រាប់អ្នកថាអ្នកណាពូកែជាងគេក្នុងការប្រឡងឯកភាពហើយក្មេងប្រុសស្អាតម្នាក់នេះស៊ូជីងមីងនឹងស្លាប់តែនៅក្នុងបន្ទប់ប្រឡងប៉ុណ្ណោះស៊ូជីងមីងកុំយកចិត្តទុកដាក់ចំពោះអ្វីដែលគាត់និយាយអីមនុស្សគ្រប់គ្នាមានតម្លៃរៀងខ្លួនវាមិនល្អទេក្នុងការបដូរជំនាញរបស់អ្នកទៅសិល្បៈសេរីហើយចំណាយពេលពេញមួយជីវិតរបស់អ្នកនៅក្នុងទីក្រុងនៅក្នុងប្រទេសដ៏អស្ចារ្យនៃសៀដែលខ្ញុំរស់នៅការអប់រំកម្រិតឧត្តមសិក្សាត្រូវបានបែងចែកជាពីរផ្នែកសេរីនិយមនិងយោធាអ្នកដែលមានកម្រិតមហាអំណាចទាបឬអ្នកដែលខ្វះទំនុកចិត្តក្នុងការប្រយុទ្ធអាចជ្រើសរើសសិល្បៈសេរីនិយមដែលសាកល្បងចំណេះដឹងហើយក្លាយជាមនុស្សធម្មតាអ្នកដែលជ្រើសរើសមុខវិជ្ជាយោធាត្រូវចូលទៅក្នុងទីតាំងដែលបានកំណត់ក្នុងអំឡុងពេលប្រឡងឯកភាពហើយប្រយុទ្ធយ៉ាងអស់សង្ឃឹមជាមួយសត្វសាហាវលុះត្រាតែប្រឡងជាប់ទើបអាចចូលសាកលវិទ្យាល័យសម្រាប់មហាអំណាចបានលុះត្រាតែមានការបណ្ដុះបណ្ដាលជាច្រើនឆ្នាំពីសាលានិងអ្នកណែនាំទើបអាចទម្លុះរដ្ឋដែលគ្មានឋានៈហើយក្លាយជាអ្នកមានអំណាចផ្លូវចិត្តពិតប្រាកដលោកគ្រូនិងលីនឈីងយានមានការព្រួយបារម្ភថាអាចមានអ្វីមួយកើតឡើងចំពោះខ្ញុំនៅពេលដែលខ្ញុំប្រឡងចូលបម្រើកងទ័ពប៉ុន្តែនេះជាពិភពលោកដែលពោរពេញដោយគ្រោះថ្នាក់ទោះបីជាអ្នកអាចជៀសវាងការប្រឡងចូលបម្រើកងទ័ពដែលមានអត្រាមរណភាពខ្ពស់ក៏ដោយក៏អ្នកមិនអាចជៀសវាងសត្វសាហាវដែលអាចឈ្លានពាននៅពេលណាក៏បានដែរឪពុកម្ដាយរបស់ខ្ញុំនៅក្នុងពិភពលោកនេះបានស្លាប់នៅក្នុងជំនោរសត្វសាហាវខ្ញុំមិនចង់គ្មានអំណាចទប់ទល់នៅពេលប្រឈមមុខនឹងរឿងបែបនេះនាពេលអនាគតទេខ្ញុំនៅតែជ្រើសរើសប្រឡងចូលបម្រើកងទ័ពហត់ណាស់ខ្ញុំមិនអាចហាត់បានទៀតទេចាប់តាំងពីមហាអំណាចរបស់ខ្ញុំភ្ញាក់ឡើងមកខ្ញុំបានជ្រើសរើសលំពែងជាអាវុធរបស់ខ្ញុំបន្ទាប់ពីហាត់អស់រយៈពេល2ឆ្នាំកន្លះជំនាញរបស់ខ្ញុំនៅតែស្ថិតនៅកម្រិតចាប់ផ្ដើមទោះជាយ៉ាងណាក៏ដោយជំនាញប្រយុទ្ធដោយកាំភ្លើង Gliding Gale Brick ដែលខ្ញុំបានទិញក្នុងតម្លៃ300,000អាចបំពេញវាបានបន្តិចបន្តួចដែលធ្វើឲ្យខ្ញុំខ្លាំងជាងអ្នកភ្ញាក់ដឹងខ្លួនកម្រិត E ជាមធ្យមទោះជាយ៉ាងណាក៏ដោយអត្រាមរណភាពរបស់សិស្សដែលមាននិទ្ទេស D ក្រោមកម្រិត D ក្នុងការប្រឡងយោធាកំពុងកើនឡើងជារៀងរាល់ឆ្នាំប្រសិនបើខ្ញុំចង់ចូលរៀននៅសាកលវិទ្យាល័យដើម្បីក្លាយជាមហាអំណាចខ្ញុំត្រូវតែស៊ូរហូតដល់ស្លាប់ការធ្វើឲ្យប្រព័ន្ធសកម្មបានចាប់ផ្ដើមការធ្វើឲ្យប្រព័ន្ធសកម្មបានជោគជ័យកញ្ចប់អំណោយតើអ្នកចង់ទទួលអ្នកចាប់ផ្ដើមទេនេះអាចជាប្រព័ន្ធម្រាមដៃមាសសម្រាប់អ្នកធ្វើដំណើរឆ្លងពេលវេលាទេតើមានអ្វីនៅក្នុងកញ្ចប់អំណោយសម្រាប់អ្នកចាប់ផ្ដើមរួមមានមហាអំណាចកម្រិត S ពិន្ទុមហាអំណាច200មហាអំណាចកម្រិត S សូម្បីតែប្រទេសធំដូចឆែក៏ដោយវាត្រូវចំណាយពេល3-4ឆ្នាំដើម្បីដាស់មួយឲ្យភ្ញាក់ឡើងនៅពេលដែលពួកគេលេចឡើងពួកគេនឹងត្រូវបានចាប់យកដោយសាកលវិទ្យាល័យកំពូលហើយទទួលបានធនធានរាប់មិនអស់រហូតដល់ពួកគេត្រូវបានបណ្ដុះបណ្ដាលឲ្យក្លាយជាមហាអំណាចកំពូលខ្ញុំជាកាកសំណល់កម្រិត E ប៉ុន្តែខ្ញុំនៅតែមានឱកាសផ្លាស់ប្ដូរវាសនារបស់ខ្ញុំចាប់ផ្ដើមបើកវាភ្លាមទៅកញ្ចប់អំណោយសម្រាប់អ្នកចាប់ផ្ដើមថ្មីថ្មោងបានទទួលដោយជោគជ័យទទួលបានពិន្ទុថាមពលចំនួន200ហើយផ្គរលាន់ពណ៌ស្វាយកម្រិត S ចាប់ផ្ដើមចេញផ្សាយហើយវឌ្ឍនភាព 10% 20% 30% ម៉ាក់តើមានអ្វីកើតឡើងនៅផ្ទះបងប្រុសធំ
តើមានអ្វីខុសជាមួយកូនគ្រួសារខេតទេទូរស័ព្ទទៅនាយកដ្ឋានពន្លត់អគ្គិភ័យភ្លាមទៅវាឈឺចាប់ណាស់40% 50% 60% 70% ហេតុអ្វីបានជាមេឃស្រាប់តែងឹតផ្គរលាន់គួរឲ្យខ្លាចណាស់ខ្ញុំហាក់ដូចជាមានអារម្មណ៍ថាមានសម្ពាធខ្លាំងតើសត្វចម្លែកដ៏មានអំណាចមួយប្រភេទហៀបនឹងឈ្លានពានមែនទេកងទ័ពទី3ជាងឆេងបញ្ចូលស្ថានភាពប្រុងប្រយ័ត្នបាទចាស់សសំឡេងផ្គររន្ទះនាគ្រីចរន្ទះបានចេញរូបរាង80% 90% 99% 100% ការស្រូបថាមពលទទួលបានជោគជ័យនេះគឺជាមហាអំណាចកម្រិតអេសកូឡនដ៏ទេវភាពនៃមេឃពណ៌ស្វាយវាខុសគ្នាទាំងស្រុងពីដំបងអគ្គិសនីពីមុនការបាញ់មួយគ្រាប់ទៅលើមនុស្សម្នាក់គឺគ្រប់គ្រាន់ដើម្បីបំបែកមនុស្សទាំងមូលប៉ុន្តែសំឡេងរំខានខ្លាំងពេកបន្តិចជាសំណាងល្អខ្ញុំអាចគ្រប់គ្រងខ្លួនឯងបានបន្តិចឥឡូវនេះបើមិនដូច្នោះទេវាមិនមែនគ្រាន់តែជាបន្ទប់ហ្វឹកហាត់នេះទេដែលនឹងមានបញ្ហាដោយវិធីនេះកញ្ចប់អំណោយសម្រាប់អ្នកចាប់ផ្ដើមក៏រួមបញ្ចូលពិន្ទុមិត្តភាពចំនួន200ផងដែរតើពួកវាត្រូវបានប្រើសម្រាប់អ្វីពិន្ទុថាមពលអាចទទួលបានដោយការសម្លាប់សត្វសាហាវហើយកម្រិតនិងជំនាញអាចត្រូវបានធ្វើឲ្យប្រសើរឡើងដោយការប្រើប្រាស់ពិន្ទុថាមពលអ្នកអាចមើលពិន្ទុមិត្តភាពនិងជម្រើសធ្វើឲ្យប្រសើរឡើងនៅក្នុងបន្ទះប្រព័ន្ធខ្ញុំចូលចិត្តតម្រាមដៃមាសដ៏សាមញ្ញនិងឆៅបែបនេះណាស់បើកបន្ទះប្រព័ន្ធឈ្មោះ Kajeng-Ming បានដាស់សមត្ថភាពកូររន្ទះពណ៌ស្វាយការប្រឡងឯកភាពគឺថ្ងៃស្អែកហើយខ្ញុំត្រូវតែប្រើប្រាស់ចំណុចថាមពលទាំង200នេះឲ្យអស់ពីសមត្ថភាពដើម្បីបង្កើនប្រសិទ្ធភាពប្រយុទ្ធរបស់ខ្ញុំតាមដែលអាចធ្វើទៅបាន